សូមគោរពនិងជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាវីដេអូមួយនេះគឺគ្រាន់តែចង់បង្ហាញបងប្អូនពីរបៀបក្នុងការលេញច្នៃឲ្យមុនតារបស់ខ្ញុំតែបើទៅការលេញច្នៃឬក៏ការដាក់ឲ្យច្នៃស៊ីហ្នឹងគឺมันតែងតែបែបនឹងរហូតទៅបងប្អូនមានថ្ងៃខ្លះខ្ញុំដាក់នេះថ្ងៃខ្លះខ្ញុំដាក់នោះអីជាដើមទៅយើងបដូររហូតយើងអាចរកអីបាននៅស៊ីចឹងខ្ញុំដាក់នឹងឲ្យស៊ីហើយទានេះជាទាពុកម្ដាយរបស់ខ្ញុំគាត់ចិញ្ចឹមមួយចំនួនហើយសម្រាប់តែអឺ ធ្វើម្ហូបឱ្យពេលខ្លះបានលក់បានដូរខ្លះដែរតិចតួចតែគាត់ចិញ្ចឹមជុំគ្នាបែបហ្នឹងទៅហើយនេះឆៃយ៉ាដែលដាំជុំវិញរោងមនរោងទារបស់ប៉ាខ្ញុំហ្នឹងហើយស្រាប់កាច់អោយមននៅទានឹងស៊ីហើយបេចិងបងប្អូនតិចថាបើទាថាថ្ងៃណាខ្ញុំបានកាច់ឆៃយ៉ាដាក់អោយស៊ីចេះគឺខ្ញុំភាគច្រើនគឺលាយចកអសូឡាអោយស៊ីយើងអត់ខ្ញុំអត់ដាក់ V C ទៀតទេដោយសារតើវាជាបលាយដែលយើងកាច់អោយស៊ីហើយ ចឹងយើងលាយលាយឲ្យស៊ីគឺលាយជាមួយនឹងចកប៉ុន្តែថ្ងៃនេះដោយសារតែជ្រុលថាថតជាមួយនឹងឆៃយ៉ាហើយខ្ញុំក៏យកឆៃយ៉ានឹងជាបន្លែលាយជាមួយនឹងពោតលាយជាមួយនឹងអីទៅហើយប៉ុន្តែក៏មិនលាយតែឆៃយ៉ាមួយមុខនឹងដែរដូចកន្លែងនេះជាកន្លែងដែលខ្ញុំដាំហើយនឹងពាត់លបងមកពួនជាកន្លែងតំបងដែលខ្ញុំចាប់ដាំជំមន់ជំទីកាលនោះមកពីភ្នំពេញ2015នឹងចាប់ដាំពាត់ស្បៃព ò ខ្មៅនឹងកាលនោះមក ម្ដុំនឹង20ម៉ឺនជើងម្ដុំនឹងវា100ម៉ែត្រជើងខ្ញុំព័ទ្ធហើយដាក់ដាំដាក់ចិញ្ចឹមទីកប៉ាឬកំមួនឯណិចិញ្ចឹមវិញនៅក្នុងនឹងតែតែឥឡូវខ្ញុំឈប់ចិញ្ចឹមនោះនឹងហើយទីសាខ្ញុំចិញ្ចឹមនៅខ្លួនឯងកាឡិមុនខ្ញុំចិញ្ចឹមជុំគ្នាមួយប៉ាមួយអីឥឡូវខ្ញុំចិញ្ចឹមនៅខ្លួនឯងខ្ញុំមានរោងដាច់ដライនៅកន្លែងដាច់ដライទីនេះទីនេះគឺជាកន្លែងដែលខ្ញុំចិញ្ចឹមចាស់ហើយឆ័យយ៉ាយនឹងគឺដាំយូរហើយ ហើយខែនេះឡើងគឺគាត់ខ្វះទេបងប្អូនអញ្ចឹងខ្ញុំកាច់បោះកាច់បោះឲ្យម៉ន់នទីនឹងស៊ីគឺស៊ីខ្លាំងមែនទេហើយបងប្អូនខ្លះគាត់ថាម៉ន់ទីបងខ្ញុំអត់ស៊ីប្រឡាយសោះអានឹងដោយសារតែបងប្អូនអត់ត្រឡប់បងប្អូនបងប្អូនចង់ឲ្យវាស៊ីយើងចេះតែបោះឲ្យដបងដបងវាមិនតន់ស្គាល់វាមិនស៊ីទេតែដល់ពេលវាចាប់ដើមរែងក្លៀនវារែងអីទៀតទៅវាចាប់ដើមស៊ីតិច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 ហើយដល់ពេលវាស្គាល់អញ្ចឹងឲ្យតែវាក្លៀនឲ្យតែឃើញកាច់បោះនឹងគឺវាទៅដើមវាស៊ីដូច ជាដូចបងប្អូនឃើញអញ្ចឹងមានមនក្រិចមនអីនៅក្នុងនោះក៏វាស៊ីដែរបន្លែនេះគឺឲ្យទៅខាច់បោះមកគឺមិនសอลទេបងបួនសอลតែធាងឲ្យដូចបងប្អូនមើលទៅកន្លែងស្បៃនោះនឹងសอลតែដើមសอลទៅធាងធំៗនៅវាស៊ីមខាតបន្ទាប់ពីញោមបេះរួចមកគឺញោមយកមកហាន់ចាប់ដើមហាន់នៅវាស៊ីហើយហាន់នេះគឺញោមបង្ហាញតែការហាន់អឹមពពុះបន្លែផ្អែមឬក៏យើងហៅឆៃយ៉ាហ្នឹងឯង ប៉ុន្តែខ្ញុំក៏មានលាយជាមួយនឹងអង្គិសដីដែលបងប្អូនអង្គិសដីតាមពិតយើងយុមហានក៏បានឬក៏យើងគ្រាន់តែបោតជួរអាស្លឹកវានឹងក៏បានដែរបងប្អូនប៉ុន្តែខ្ញុំកាច់ចုံចុងរបស់វានឹងយុមហានទៅហើយកាច់ចုံចុងទៅវាបែកមេកកាន់តែច្រើនហើយយើងទៅក្រៅទៅយើងយុមហានយុបីឲ្យមកនៅទីស៊ីហើយខ្ញុំដាក់តិចល្មមទៅបងប្អូននេះដូចថាខ្ញុំបានឲ្យវាស៊ីជាមួយនឹងស្លឹកឆៃយ៉ានេះរួចទៅហើយ ទឹកញុំអត់ចាំបាច់អីត្រូវដាក់លីវាច្រើនទេហីនេះជាកន្លែងខ្ញុំចាប់ដើមចិមខ ճ ោងបងប្អូនហើយគបមានបងប្អូនខ្លះថាខ ճ ោងថ្លៃពេកខ្ញុំគូចាំមួយចឹងតែបបតេខ្ញុំចាំនេះគឺក្នុងគោដៅមួយទៀតបើមិននិយាយមិនអាចតែខ្ញុំជឿថាខ្ញុំខ ճ ោងនេះគឺយើងអាចញាំបានដូចតែវាខុសពីពពុះខ ճ ោងផ្សេងផ្សេងបងប្អូនហើយ ញុំចិមចិត្តចិមទៅហើយយើងមានលូមានអីចឹងអាចថាដាំចកអូសូឡាឬក៏ចកបាយតានេះដូចបងប្អូនឃើញចឹងខ្ញុំមានទាំងចកបាយតាមានទាំងសូឡាដាក់ជុំគ្នាហើយក៏មាននោះចកស្លឹកធំហើយសិតតែវាជាពពុះបលែដែលយើងអាចឲ្យមន់តាបងយើងស៊ីបានវាល្អមែនតើណាពពុះអាចចកបាយតាអីនេះគុណគុណមន់នេះជួយចិត្តស៊ីបងប្អូនដាក់ទៅគឺចឹកស៊ីអស់ឥឡូវខ្ញុំមានចិមលោកចឹងលោកក៏វាស៊ីអាចចកបាយតាហ្នឹងដែរ ហើយ deselect ហើយរៀបថ្ងៃបន្តិចហើយតែខ្ញុំដាក់ឲ្យ C នេះគឺម៉ោងប្រហែលជាខ្ទ ung 6ជាងអញ្ចឹងមន់តានេះចាប់ដើម clean ឲ្យក្រអឃើញនេះវាស្រែកចែកចាច់ចេញមកពេញនេះបន្ទាប់មកខ្ញុំគឺរៀបចំដោយបងប្អូនឃើញអញ្ចឹងគឺមានបន្លែច្រើនមុខដែលខ្ញុំលាយហើយមន់តាដែលវា clean វារត់ចេញមកក្រៅ C ប្រសិទ្ធប្រស ائل ពេញនេះចឹងខ្ញុំលាយនេះគឺមានលាយច្រើនមុខបងប្អូនហើយមុនពេលដែលខ្ញុំ ដាក់ឲ្យស៊ីរឿងទី1ដែលញោមធ្វើគឺចាប់ដើមស្ដារទឹកបងពូការស្ដារទឹកនេះក៏សំខាន់ដែរយើងអាចដាក់ដាក់ចំណ័យឲ្យបានស្ដារទឹកតាមក្រោយពូមွန်ទាគឺវាស៊ីភ្លៀមវាត្រូវការរុតតពឹកភ្លៀមហើយបើមិនជាយើងដាក់ឲ្យវាស៊ីបដាហើយយើងមិនទាន់បានស្ដារទឹកផងអញ្ចឹងវាត្រូវផឹកអាទឹកកខ្វក់ហ្នឹងឯងទឹកកខ្វក់ទឹកប្អូមទឹកអីអញ្ចឹងវាធ្វើទីយើងអាចនឹងឈឺដែរអញ្ចឹងមុនពេលដែលញោមចាប់ដើម ឲ្យចណែល C គឺខ្ញុំស្ដារទឹកដូរទឹកឲ្យស្អាតដាក់ទឹកថ្មីឲ្យស្អាតហើយទៅខ្ញុំដាក់ចណែល C ហើយទឹកនេះគឺខ្ញុំមកស្ដារចាក់ចោលទេគឺខ្ញុំយកតະដាក់នៅកន្លែងមួយដែលខ្ញុំទុកដាក់ជីនេះបងប្អូនកន្លែងនេះជាខ្ញុំជាកន្លែងខ្ញុំកើបលិមួកមន់លិមួកអីលិមួកលិមួកទីអីនឹងទាំងអស់យកមកចាក់នៅទៅបន្ទាប់មកខ្ញុំ ចាក់ទឹកចាក់អីគឺចាក់លើនឹងដើម្បីឲ្យអាលិមួកទាំងអស់ហ្នឹងវាលលាយចូលគ្នាអ៊ីចឹងទៅហើយយើងអាចថាយកធ្វើជាជីស្រាប់ស្រោចដំណាំរបស់យើងបានស្រោចនេះស្រោចនោះអ៊ីចឹងទៅឬក៏យើងអាចយកលិមួកហ្នឹងយកទៅដាក់ធ្វើជាជីកូនដំណាំយើងកូនឈើយើងដែលដាំនៅជុំវិញហ្នឹងអញ្ចឹងពេលតែមុខទៅយើងមិនបានប្រយោជន៍តែពីការជំរំជំទាទេតែយើងទទួលបានប្រយោជន៍ពីរ អឺដាំបោះយើងនឹងដែរដូចលហុងដូចអីយើងបានលក់ដោលហូតដងអីដងខ្ញុំមានតែប្រមាណដើមហ្នឹងប៉ុន្តែមួយឆ្នាំមួយឆ្នាំខ្ញុំក៏អាចលក់បានខ្ទង់ជិតជូលអឺមួយលានអីដែរបងប្អូនដងប្រមាណដើមហ្នឹងឯងពួកយើងលក់ម្ដងអញ្ចឹងវា4-50000 4-50000 100000អីចឹងអញ្ចឹងវាអាចថាជូលមួយលានអីដែរមួយឆ្នាំបងប្អូនមិនមិនមួយខែបងប្អូនបញ្ជាក់បងប្អូនបន្តមកពីបន្តពីយើងដោទឹកដោអីរួច ដាក់ទឹកស្អាតទឹកថ្មីអីអោយវារួចហើយចាប់ដើមឲ្យច្នៃហើយច្នៃនេះបងប្អូនឃើញអញ្ចឹងក៏ដាក់ទៅវាទៅដើមនេសីមកទៅដើមនេសីហើយវាស៊ីហើយវាផឹកទឹកស្អាតវាផឹកទឹកហ្នឹងហើយចំពោះមွန်ទាអមွန်ទាមេពូជឬក៏កੰងាននេះមេពូជខ្ញុំដាក់លាយតិចតិចទេបងប្អូនឲ្យស៊ីតិចទួចទេມັນស៊ីច្រើនទេដោយសារតែស៊ីច្រើនក៏វាមិនជាល្អដែរវា វាឯថាយើងខាតចំណៃពូវានៅយូអញ្ចឹងវាស៊ីលមលមឆ្អែតមកមកយើងដាក់ទៅវាស៊ីមកផ្លេតវាឈប់ស៊ីអានឹងយើងឈប់ដែរហើយនេះជាគូនធាថ្មីថ្មីមាន20ជាងក្បាលហើយបងប្អូនឃើញនេះគឺតែមួយចំនួនទេវាមានក្រមវាមកក្រមទីដាក់ตรงផ្សេងហើយលលោកដែលញុំចិំញុំឆ្លាញ់វាមែនតែ ហើយពពុអទីហ្នឹងឲ្យឃើញអត់បងប្អូនខ្ញុំដាក់តែមួយប្រើហ្នឹងហើយវាស៊ីអគឺខ្ញុំជុបដាក់ឲ្យទៀតហើយដាក់មួយស៊ីមួយស្នូកនឹងអស់គឺជុបឲ្យទៀតហើយដើម្បីឲ្យវាទម្លាប់ស៊ីបែបហ្នឹងបងប្អូនហើយពេលថ្ងៃឡើងនៅពេលដែលវា clean អីចឹងខ្ញុំចាប់ដ้ามទៅកាច់ឲ្យឆៃយ៉ាកាច់ឯងនឹងវាតម្លិះវាស៊ីហើយចំពោះគូនទីបងប្អូនឃើញស្រាប់ទីប៉ុណ្ណេះខ្ញុំអត់តន់លាយចេញទេគឺឲ្យស៊ីចំណៃសម្រេចហ្នឹងហើយ ហើយនេះបងប្អូនចំពោះពេលថ្ងៃគឺយើងកាច់ឆៃយ៉ានឹងបោះឲ្យស៊ីទៅកាច់បោះកាច់បោះទៅវាសម្រាប់ជាอาหารសំរាន់របស់ពូវាហើយវាស៊ីអាពពុះបន្លែបន្លែសពគ្រប់បែបយ៉ាងបងប្អូនស្មៅក៏បានអីក៏បានដែរចឹងវីដេអូគឺមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ